បាទសួស្តីអ្នកនរអគ្នាហើយសូមស្វាគមន៍មកកាន់អាស្តាចង់ដឹងជាមួយខ្ញុំសុវណ្ណថ្ងៃនេះគឺខ្ញុំចង់លើកឡើងនៅរឿងពិសេសមួយគឺទាក់ទងទៅនឹងការប្រកួតប្រជែងមួយនៅប្រទេសកម្ពុជាការប្រកួតប្រជែងមួយហ្នឹងគឺជាការប្រកួតប្រជែងលើបច្ចេកវិទ្យានៅប្រទេសកម្ពុជាហើយនៅក្នុងវិស័យមួយគឺវិស័យហិរញ្ញវត្ថុជាពិសេសវាបោកជួគ្នាវិស័យមួយហ្នឹងផ្នែកមួយហ្នឹងគឺវាប្រកួតប្រជែងជាពិសេសគឺគួតប្រជែងលើហេរ៉ាញ់វត្ថុហើយនឹងមួយទៀតគួតប្រជែងលើបច្ចេកវិទ្យាអញ្ចឹងពេលយើងបូកវាចូលគ្នាមកគេហៅថា fintech ឬក៏ការប្រកួតប្រជែងលើ financial technology ណាហើយខ្ញុំផ្ដោតពិសេសលើវិស័យធនាគារលើផ្នែកធនាគារនៅប្រទេសកម្ពុជាហើយវាការប្រកួតប្រជែងមួយនេះគឺខ្ញុំគិតថាសំខាន់មែនទែនហើយគឺគួរចាប់អារម្មណ៍ដូចយើងបានឃើញកន្លងមកប្រទេសកម្ពុជាគឺមានធនាគារច្រើនមែនទែនឥឡូវមានធនាគារពាណិជ្ជកម្មជាង40កន្លែងដូចយើងមើលនៅលើ NBC នេះគឺមានច្រើនធនាគារណាគឺជាង40ហើយក្រៅពីនោះក៏មានស្ថាប័នទូទៅទៀតដែលធ្វើការឬក៏ដំណើរការជានៅក្នុង financial industry ឬក៏ផ្នែកហិរញ្ញវត្ថុមាន Christian Micro ហិរញ្ញវត្ថុ Christian Micro ហិរញ្ញវត្ថុទទួលប្រាក់កម្ចីឲ្យផ្សេងៗអញ្ចឹងទៅអញ្ចឹងវាមានច្រើនមែនទែនChristian ឬក៏ធនាគារនៅប្រទេសកម្ពុជាអញ្ចឹងណាអញ្ចឹងធនាគារមួយមួយគឺចង់ឈ្នះគេអាហ្នឹងគឺវាមិនមានអ្វីចម្លែកទេដោយការប្រកួតប្រជែងអីផ្សេងទៀតដែរយើងទៅទាត់បាល់អញ្ចឹងយើងចង់ឈ្នះគេអញ្ចឹងដោយធនាគារផ្សេងផ្សេងធនាគារនៅប្រទេសខ្មែរគឺចង់ឈ្នះគេដោយនៅក្រៅប្រទេសដែរគឺមានការប្រកួតប្រជែងហើយការប្រកួតប្រជែងហ្នឹងគឺសំខាន់មែនទែនសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចអញ្ចឹងខ្ញុំឃើញថាការប្រកួតប្រជែងហ្នឹងគឺវាល្អវាមិនអាក្រក់ទេអញ្ចឹងកុំគិតថាការប្រកួតប្រជែងហ្នឹងគឺវាអាក្រក់ហើយខ្ញុំគិតសម្រាប់ខ្ញុំការប្រកួតប្រជែងមួយហ្នឹងគឺគួរចាប់អរំព្រោះថាខ្ញុំចូលចិត្តខាងវិស័យ technology វិស័យបច្ចេកវិទ្យាជាពិសេសការប្រើប្រាស់ artificial intelligence AI ឯផ្សេងផ្សេងខ្ញុំចាប់អរំមែនទែនហើយខ្ញុំក៏ចាប់អរំលើវិស័យហិរញ្ញវត្ថុផងដែរព្រោះអាហ្នឹងគឺខាងការវិនិយោគបង្កើតលុយអញ្ចឹងវាតាក់ទងនឹងសេដ្ឋកិច្ចអញ្ចឹងខ្ញុំចាប់អរំមែនទែនព្រោះខ្ញុំចូលចិត្តអ្វីថ្មីថ្មីហើយអញ្ចឹងខ្ញុំមើលទាំងអស់គ្នាថាតានីគានឹងគឺប្រកួតប្រជែងលើបច្ចេកវិទ្យាអីអ្នកប្រហែលជាអាចទីដឹងហើយគឺបច្ចេកវិទ្យា financial technology គឺការ fintech អានឹង fintech ដូចជាមើលនៅលើ ABA គឺម្នាក់ឥឡូវចូលចិត្ត ABA ឬស្អីដោយសារគេមានកម្មវិធីទូរស័ព្ទដៃឲ្យបាញ់លុយទៅគ្នាទៅវិញទៅមកលឿនមែនអត់អាចផ្ញើលុយទៅបងប្អូនអាចខ្ចីលុយគ្នាស្រួលអញ្ចឹងម្នាក់ចង់ប្រើ ABA ហើយវាស្រួលលឿនទាន់ចិត្តអញ្ចឹងណាមិនចង់ប្រើមែនអត់អានឹងឯងគឺជាដែលធ្វើឲ្យធនាគារផ្សេងផ្សេងទៀតចាប់ដើមរង្គោះរង្គើគឺខ្ញុំគិតថាភាសា ABA នឹងឯងគឺដែលធ្វើឲ្យធនាគារផ្សេងទៀតចាប់អរំទៅលើវិស័យ technology នឹងប៉ុន្តែខ្ញុំមិនមែនថាមកពី ABA ទេណាប៉ុន្តែនឹងគឺជាចំណុចមួយសំខាន់គឺ technology ដែលម្នាក់ចង់ឈ្នះដើម្បីក្លាយជាស្ដេចធនាគារនៅប្រទេសកម្ពុជាអញ្ចឹងយើងមើល ABA គឺមានដូចនៅក្នុងនឹងគឺមាន mobile banking ហើយអ្នកផែជាមានដែរលើផែជានៅក្នុងដៃក៏ផែជាមានដែរអញ្ចឹងនឹងគឺជាអ្វីដែរជាផលិតផលដ៏ពិសេសមួយដែល ABA មានអញ្ចឹងនឹងឯងតែធ្វើឲ្យមានធនាគារដែលធនាគារផ្សេងទៀតកំពុងចង់បានចង់មានយើងមើលដូចនៅ ACLIDA គឺមានការប្រកួតប្រជែងដូចគ្នាគឺមាន
ការប្រកួតប្រជែងទៅលើ mobile banking ដូចនៅក្នុងនឹងអញ្ចឹងគឺមានដូចជាឥឡូវគេមានដូចគេអួតខាង facial recognition ហើយនឹង fingerprints អញ្ចឹងខ្ញុំគិតថានឹង feature cool មែនទែនហើយខ្ញុំសប្បាយចិត្តដែលមានការប្រកួតប្រជែងមួយហ្នឹងព្រោះវាធ្វើឲ្យមានការនាំចូលនៅបច្ចេកវិទ្យាថ្មីថ្មីមានការច្នៃប្រឌិតថ្មីថ្មីអញ្ចឹងការច្នៃប្រឌិតហ្នឹងហើយធ្វើឲ្យមានតម្រូវការលើអ្នកចេះខាង technology អញ្ចឹងជាឱកាសមួយដែលអ្នកអាចចូលឱកាសមួយដើម្បីសិក្សាអាចជំរុញឲ្យយើងទៅរៀនខាងផ្នែកខាងផ្នែក robot ខាងផ្នែកផលិត AI ខាងធ្វើអញ្ចឹងទៅណាអញ្ចឹងវាជំរុញឲ្យមានឱកាសនៃការងារច្រើនសម្រាប់ប្រជាជនអញ្ចឹងវាគឺវាល្អមែនទែនហើយក៏យើងក៏អាចមានបច្ចេកវិទ្យាថ្មីថ្មីទាន់សម័យដូចនៅក្រៅប្រទេសដូចនៅអាមេរិកអីអញ្ចឹងមកប្រើប្រាស់នៅក្នុងដៃផ្ទាល់ខ្លួនដូចគេអញ្ចឹងដែរអញ្ចឹងវា cool អញ្ចឹងវា low ហ៎អញ្ចឹងនៅដូច ABS ឥឡូវដើរលឿនមែនទែនហើយប៉ុន្តែក៏មិនមែនថា ABA នឹងឈ្នះដែរនៅពេលអនាគតអញ្ចឹងការប្រកួតប្រជែងមួយតែនិយាយដឹងអីគឺមានឈ្នះអ្នកចាញ់ហើយធនាគារឥឡូវយើងមានប្រមាណមានជាង40ហើយវាអាចមានទៀតថ្ងៃក្រោយអញ្ចឹងខ្ញុំគិតថាអ្នកដែលឈ្នះគេគឺជាធនាគារដែលមានបច្ចេកវិទ្យាលឿនហើយសាហាវជាងគេអញ្ចឹងធនាគារ40នឹងជាងនឹងប្រហែលជាអាចថយចុះមានប្រមាណនឹងត្រូវរដូវរលំហើយអ្នកអាចទាយមើលថាក្នុងរយៈពេលយ៉ាងតិច10ឆ្នាំនេះតើធនាគារមួយណាដែលដួលរលំអាចចូលមក NBC ហើយអាចទាយបានហើយអាចខមមិនក្រោមវីដេអូហើយចាំមើល10ឆ្នាំទៀតយើងមកមើលតើការទាយរបស់អ្នកនឹងត្រឹមត្រូវអត់ក្រៅពីនេះក៏មានធនាគារផ្សេងទៀតដែលធំៗដែលខ្ញុំបើមើលនេះគឺធនាគារដូចជា Canada ជាដើមគឺក៏ចូលប្រកួតប្រជែងដែរក្នុងវិស័យ technology មួយនេះអញ្ចឹងវា cool មែនទែនដូចកន្លែងអីដែរឲ្យតែមានការប្រកួតប្រជែងគឺវាល្អប៉ុន្តែការប្រកួតប្រជែងវានាំឲ្យមានអ្នកឈ្នះអញ្ចឹងអ្នកចាញ់គឺត្រូវកាប់មុខចោលហើយអញ្ចឹងអាចចាញ់គេគឺត្រូវដេកទៀតអាហ្នឹងគឺអាក្រក់វាមិនល្អទេអញ្ចឹងមានតែអ្នកឈ្នះអញ្ចឹងបានន័យថាអ្នកដែលឈ្នះគេគឺអ្នកដែលប្រកែកជាងគេនៅក្នុងថ្នាក់អញ្ចឹងរៀនឈ្នះគេដោយសារយើងប្រកែកជាងគេអញ្ចឹងបើប្រកែកជាងគេមានន័យថាយើងនឹងផលិតផលមួយដែលល្អជាងគេហើយត្រូវតម្រូវការអ្នកប្រើប្រាស់អញ្ចឹងវាមិនមែនជាអ្វីដែលល្អអក្រក់នោះទេព្រោះថាយើងជាអ្នកប្រើប្រាស់យើងទទួលបានផលិតផលមួយដែលល្អហើយក្រៅពីនឹងវា efficient អាចថោកជាងអ្នកដទៃអញ្ចឹងវាមានអក្រក់សម្រាប់យើងទេអ្នកប្រើប្រាស់នឹងហើយការប្រកួតប្រជែងក៏ធ្វើឲ្យមានតម្រូវការនៅអ្នកចេះច្រើនអញ្ចឹងធ្វើឲ្យមានឱកាសការងារសម្រាប់ប្រជាជនឱកាសការងារថ្មីថ្មីសម្រាប់អ្នកដែលចូលចិត្តរបស់ថ្មីថ្មីអ្នកបកាយអញ្ចឹងបើសិនជាចង់ចាប់អារម្មណ៍រៀនខាង technology គឺត្រូវហ្មងព្រោះឥឡូវគឺជាពិភពលោកមួយដែល technology កំពុងជា foundation ជារបស់ដែលវា cool ណាអញ្ចឹងខ្ញុំគិតថាការប្រកួតប្រជែងនេះគឺវា interesting មែនទែនហើយក្រៅពីហ្នឹងខ្ញុំឃើញមានការប្រកួតមានដូច fintech និង fintech financial technology មិនមែនរាប់តានៅក្នុងតាធនាគារទេមានផ្សេងទៀតដូចជា PayPay មានអីផ្សេងទៀតមានឥឡូវ WeChat ចូលមកហើយមានWing ផ្សេងចឹងទៅអាហ្នឹងគឺជាការប្រកួតប្រជែងមិនមែនគ្រាន់តែមាននៅក្នុងធនាគារទេអញ្ចឹងធនាគារបើចង់ឈ្នះគឺមិនមែនគ្រាន់តែធ្វើប្រកួតឈ្នះធនាគារផ្សេងទៀតទេក៏ត្រូវការគ្នាផ្សេងទៀតដែរដូចជាខាងដូច PayPay ការ collaboration ជាមួយអ្នកផ្សេងដើម្បីឲ្យមានផលិតផលច្រើនដូចនៅក្នុង mobile banking របស់ខ្លួនណាអញ្ចឹងដូចជាយើងទៅញ៉ាំអីបើធនាគារនឹងអាចបង់លុយនៅកន្លែងនឹងស្រួលអតិថិជនអាចទៅញ៉ាំកន្លែងនឹងទៅប្រើធនាគារ mobile banking នឹងដើម្បី pay
ការញ៉ាំអីកន្លែងហាងមួយហ្នឹងវាស្រួលអញ្ចឹងអតិថិជនប្រហែលជាអូសទៅធនាគារមួយហ្នឹងច្រើនជាងហើយបើចាអាចឲ្យធនាគារហ្នឹងផ្ញើលុយចូល PayPal ឬក៏ចូលវិញស្រួលអាហ្នឹងក៏ជា advantage សម្រាប់ធនាគារមួយហ្នឹងដែរអញ្ចឹងអាហ្នឹងឯងជាការប្រកួតប្រជែងនៅវិស័យ technology ខាងនៅក្នុងទីផ្សារហិរញ្ញវត្ថុនៅប្រទេសកម្ពុជាហើយនឹងគឺវាក្តៅមែនទែននៅពេលបច្ចុប្បន្នហើយឥឡូវយើងឃើញមានដូច AC ដែរអញ្ចឹងក៏មាន facial recognition ហើយនឹង fingerprint ដូចជានៅ iPhone ជាដើមអញ្ចឹង iPhone ជំនាន់ថ្មីគឺអាចឲ្យយើង log in ចូលទូរស័ព្ទដោយគ្រាន់តែប្រើមុខរបស់យើងអញ្ចឹងវា cool មែនទែនហើយនឹងគឺប្រើ facial recognition របស់យើងដើម្បី log in ចូល mobile banking របស់ AC ដែរនឹងគឺស្អីគេឈ្មោះទុនចិត្តណាចុងវូអាការប្រកួតប្រជែងនឹងឯងដែលធ្វើឲ្យប្រទេសកម្ពុជារីចម្រើនណាអញ្ចឹងវា interesting មែនទែនបើហើយមួយទៀតតាក់ទងទៅនឹងធនាគារដំបងដែលនឹងក្រុងចង់លក់ភាគហ៊ុនជាសាធារណៈនៅផ្សារមូលបត្រកម្ពុជានោះគឺ AC ដែរអញ្ចឹងនឹងមានន័យថាម៉េចអញ្ចឹងមានន័យថាជាឱកាសមួយសម្រាប់យើងដើម្បីទិញភាគហ៊ុននៅក្រុមហ៊ុននឹងព្រោះថាបើសិនជា AC ដែរឈ្នះក្នុងការប្រកួតប្រជែងមួយនេះយើងអាចទទួលបានផលប្រយោជន៍ច្រើនដូចជាផលប្រយោជន៍ភាគរយនៃការកើនដោយសារការឈ្នះរបស់ ASIDA មាន profit ច្រើនអញ្ចឹងបើសិនគាត់គោគាត់លក់ភាគហ៊ុនជា public អញ្ចឹងយើងអាចទិញហើយមានផលប្រយោជន៍ព្រោះថាគាត់មាន technology ដែល low ជាងគេអាចឈ្នះនៅការប្រកួតប្រជែងនៅវិស័យ technology មួយនេះអញ្ចឹងអានឹងឯងគឺជាអ្វីដែលខ្ញុំចាប់អារម្មណ៍ហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចមាន comment ហើយការគិតអីផ្សេងខុសពីខ្ញុំហើយឬក៏ប្រឆាំងអីមានអីប្រឆាំងអាច comment មកហើយអញ្ចឹងយើងពិភាក្សាទាំងអស់គ្នាហើយយើងបង្កើតជាសង្គមមួយសង្គមពិភាក្សាអញ្ចឹងការប្រឆាំងគឺគ្នា comment គ្នាទៅវិញទៅមកគឺល្អព្រោះយើងអាចអភិវឌ្ឍគ្នាទៅវិញទៅមកហើយយើងអាចរៀនពីគ្នាទៅវិញទៅមកបានអញ្ចឹងបើគិតថាខ្ញុំខុសអីអញ្ចឹងមិនត្រឹមត្រូវអីសូម comment ខាងក្រោមហើយយើងបង្កើតជាក្រុមពិភាក្សាមួយនៅលើអ៊ីនធឺណិតនៃប្រទេសកម្ពុជាព្រោះការពិភាក្សាធ្វើឲ្យយើងបែកកម្រិតថ្មីថ្មីអញ្ចឹងខ្ញុំគ្រប់គ្រងនៅការពិភាក្សាមួយនឹងហើយខ្ញុំសង្ឃឹមថានេះជា topic មួយដែលអ្នកទាំងអស់គ្នាក៏នឹងមើលហើយតាមដានដូចខ្ញុំដែរបាទអរគុណច្រើន